นยังเธอรำนาตัวนี่ที่ปุ่งเศร้านี่ติดติดนอนรอจับกระดามจับไก่ไปนี่เราชีเล็กใบอะเราชีเล็กใบกี่สะอาดอะเหรอเราลูงวะเราชีเล็กใบเหรอไอ้ตะเลียเราชีโอจิตะเลียอ่ะสเตฮันไอ้เราทุ่มយើងជួយចែករំលែកផងហើយបងប្អូនយើងមើលសុបាយភ្នែកជាក់ភ្នែកទស្សនភាពតាមដងផ្លូវនៅស្រុកខ្មែរអូផ្លូវធំធំស្រុកខ្មែរយើងនេះលោកបងប្អូនយើងនៅស្រុកក្រៅអត់បានមើលថាផ្លូវជាតិលេខ3នឹងវាអភិវឌ្ឍដល់ណានេះផ្លូវជាតិលេខ3ឥឡូវគេអភិវឌ្ឍល្អអាទលាយគេទៅផ្លូវធំ3កន្លងណា3កន្លងធំធំនេះគេពងធ្វើបន្តទៀតដាក់លូដាក់នឹងដីវាសំខាន់នេះយើងមានសួនសួនតាមផ្លូវអញ្ចឹងតលាយស្រួលស្រុកខ្មែរឥឡូវបាច់ព្រួយបារម្ភឯងយើងនៅក្រុងយើងស្ទះតាមផ្លូវមួយចំនួនឯងនៅក្រុងភ្នំពេញប៉ុន្តែបើថាចេញតាមជនបទឯណាផ្លូវគេលីវងហើយតាមផ្លូវហ្នឹងក៏មានដីវាលវាលគេអភិវឌ្ឍអីច្រើនណាបើយើងនិយាយទៅពីដើមឡើយបងប្អូនយើងស្គាល់ហើយផ្លូវជាតិលេខ3ទូចហើយស្ទះណាដីក៏ហុយកលិចកលុកជីកស៊ូស៊ូហ្នឹងដួលចុះចុះហមមិនតាឥឡូវនេះមានការអភិវឌ្ឍរីចម្រើនច្រើនណាយើងមិនចេះតែនិយាយយើងឃើញភ្នែកនេះផ្លូវល្អហើយមើលសួនច្បារដាក់តាមផ្លូវឃើញហើយអញ្ចឹងទៅលាយស្រួលស្រួលជិះអត់តាមសុកគេតាមផ្លូវអីអត់មានអ្នកលុបអីទេតែស្រុកខ្មែរយើងតាមផ្លូវតាមអីអញ្ចឹងមានបងប្អូនជាប្រវត្តិយើងលុបហោហែអីអញ្ចឹងណាអញ្ចឹងយើងចង់ឈប់ពេញអីញ៉ាំក៏បានអត់ព្រួយបារម្ភហ៎ហើយស្រុកគេតែជិះតាមផ្លូវចេះសេចទឹកអីបាច់ហ៎អូឯងទឹកផឹកឃើញមកម្ដាក់ក្នុងឡានប៉ុន្តែស្រុកខ្មែរយើងណាចង់ឈប់ញ៉ាំអីក៏បានណាយាយទៅស្រួលជាជុំដែរណា